ងឆេះព្រៃចារៀលដាលឆេះអស់រថយន្តដឹកបាត់ល្មើសព្រៃឈើ27គ្រឿងរថយន្តដឹកបាត់ល្មើសព្រៃឈើចំនួន27គ្រឿងត្រូវបានភ្លើងឆេះព្រៃរៀលដាលឆាប់ឆេះអស់គ្មានសល់ចាកាលពីវេលាម៉ោង 4:20 នាទីល្ងាចថ្ងៃទី13ខែមិនិលឆ្នាំ2016ម្សិលមិញនៅចំណុចរដ្ឋបាលព្រៃឈើស្រុកភ្នំក្រវាញ់បើតាមសេចក្តីរាយការណ៍បានឲ្យដឹងថានៅមុនពេលកាត់ហេតុគេឃើញភ្លើងឆេះព្រៃពីជ្រុងខាងលិចនៃផ្នែករដ្ឋបាលព្រៃឈើហើយក៏រៀលដាលចូលទៅក្នុងស្នាក់ការតាមរយៈប្រហោងសັດកាយចាប់បណ្ដាលឲ្យឆាប់ឆេះរថយន្តអស់ប្រមាណ22គ្រឿងចំណុចពេលភ្លើងកំពុងឆាប់ឆេះរថយន្តគេឃើញកម្លាំងអន្តរាគមន៍បានចុះបាញ់ពន្លត់រហូតរលត់ទាំងស្រុងមិនបដាលឲ្យឆាប់ឆេះរថយន្តបន្តទៀតនោះឡើយចាក់គូបញ្ជាក់ផងដែរថារថយន្តទាំងអស់នៅទីតាំងកាត់ហេតុគឺជារថយន្តដឹកបាត់ល្មើសព្រៃឈើដែលរដ្ឋបាលព្រៃឈើបងក្រាបបានក្នុងរយៈពេលកន្លងមកនិងដឹកមករក្សាទុក